របបលោកហ៊ុនសែនមិនព្រមចុះហត្ថលេខាបដិញ្ញាចិត្តជាមួយពិភពលោកបញ្ឈប់ការកាប់បំផ្លាញព្រៃឈើត្រឹមឆ្នាំ2030ក្រសួងទេសចរប្រកាសឲ្យបើកអាជីវកម្ម Beer Garden ឡើងវិញទោះបីជានៅមានអ្នកស្លាប់និងឆ្លងជំងឺ COVID-19 ម្ដាយយុវជនកាក់សវណ្ណឆៃថាកូនប្រុសមានសតិកាន់តែធ្ងន់ធ្ងរក្រោយដែលបានចាប់ដាក់គុកជាង4ខែចាប់បទពិភាក្សាថាតើរបបលោកហ៊ុនសែនអាចពឹងផ្អែកលើចិនទាំងស្រុងបានរៀងរហូតដែរឬទេចារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលោកនាយកជាទីមេត្រីមន្ត្រីបរដ្ឋឋានរបស់រដ្ឋាភិបាលកម្ពុជាអះអាងថាកម្ពុជាបដិញ្ញាក្នុងការរក្សាប្រៃឈើឲ្យនៅគង់វង្សប៉ុន្តែក្នុងពេលជាមួយគ្នានេះកម្ពុជាមិនព្រមចុះហត្ថលេខាបដិញ្ញាចិត្តក្នុងរឿងនេះជាមួយប្រទេសដទៃទៀតនៅក្នុងពិភពលោកណឡើយអ្នកនាំពាក្យក្រសួងបរដ្ឋឋានលោកណេតភត្រាប្រាប់វិទ្យុសម្លេងសហរដ្ឋអាមេរិក VOA កាលពីថ្ងៃទី3ខែវិច្ឆិកាថាក្រសួងបរដ្ឋឋានកម្ពុជាគ្រប់គ្រងនៅសេចក្តីថ្លែងការណ៍រួមរបស់ប្រទេសជាង100នៅលើពិភពលោកក្នុងកិច្ចការពារនិងអភិរក្សធនធានធម្មជាតិព្រៃឈើនិងដាំកូនឈើឡើងវិញដើម្បីរក្សាគម្របព្រៃឈើក៏ប៉ុន្តែក្នុងចំណោមប្រទេស128ដែលបានចុះហត្ថលេខាគាំទ្រលើសេចក្តីប្រកាសរួមកាលពីថ្ងៃទី2ខែវិច្ឆិកានៅទីក្រុង Glasgow របស់ប្រទេសអង់គ្លេសស្ដីពីការបដិញ្ញាចិត្តបញ្ឈប់ការកាប់បំផ្លាញព្រៃឈើត្រឹមឆ្នាំ2030នោះគឺមិនមានឈ្មោះប្រទេសកម្ពុជាជាប្រទេសហត្ថលេខីនឹងគេនោះឡើយជាមេដឹកនាំពី197ប្រទេសដែលបានចូលរួមសន្និសីទអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុលើកទី26ចាប់តាំងពីថ្ងៃ31ខែតុលាដល់ថ្ងៃទី12ខែវិច្ឆិកាចាស់កាលពីថ្ងៃទី2ខែវិច្ឆិកាសន្និសីទនេះបានចេញសេចក្តីថ្លែងការណ៍រួមដោយបដិញ្ញាចិត្តដើម្បីបញ្ឈប់និងកែប្រែឡើងវិញនៃការធ្វើឲ្យបាត់បង់ព្រៃឈើនិងការរិចរិលដីត្រឹមឆ្នាំ2030ទោះជាយ៉ាងនេះក្តីប្រទេសនៅតំបន់អាស៊ានដែលមិនបានចុះហត្ថលេខាគាំទ្រសេចក្តីប្រកាសរួមនេះមានរហូតដល់ទៅ6ប្រទេសរួមមានកម្ពុជាឡាវថៃមីយ៉ាន់ម៉ារូភូមាម៉ាឡេស៊ីនិងសិង្ហបុរីដែលឡាយប្រទេសវៀតណាមឥណ្ឌូនេស៊ីហ្វីលីពីននិងប្រ៊ុយណេសុទ្ធតែបានចុះហត្ថលេខារួចហើយជាចំនួនប្រទេសដែលចុះហត្ថលេខាគាំទ្រអាចនឹងកើនឡើងជាបន្តបន្ទាប់ព្រោះនៅ8ថ្ងៃទៀតទើបចាប់សន្និសីទនេះលោកណេតភត្រាប្រាប់ប្រភពដដែលថាគណៈប្រតិភូតំណាងឲ្យកម្ពុជាដែលមានលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានក៏បានទៅចូលរួមក្នុងកិច្ចប្រជុំនេះដែរក៏ប៉ុន្តែលោកណេតភត្រាមិនបានបញ្យល់ប្រាប់ពីមូលហេតុនៃការមិនព្រមចុះហត្ថលេខារបស់តំណាងកម្ពុជានេះឡើយកម្ពុជាគឺជាប្រទេសទី10ក្នុងពិភពលោកដែលរងការបាត់បង់ព្រៃឈើខ្លាំងជាងគេបំផុតក្នុងឆ្នាំ2019គឺរហូតដល់ទៅជាង 63,000 ហិកតាចាត់ទិន្នន័យពីផ្កាយរណបរបស់អឺរ៉ុបនិងអាមេរិករកឃើញថាមានការកើនឡើងដែលមិនធ្លាប់មានពីមុនមកនៅការបាត់បង់ព្រៃឈើប្រចាំឆ្នាំនៅកម្ពុជាគិតចាប់ពីឆ្នាំ2000មកកម្ពុជាបានបាត់បង់គម្របព្រៃឈើរហូតដល់ទៅជាង 26% ឬស្មើនឹង2,300,000ហិកតាជាលោកនាយកទីមេត្រីក្រសួងទេសចរប្រកាសបើកអាជីវកម្ម Beer Garden ឡើងវិញនៅទូទាំងប្រទេសក៏ប៉ុន្តែតម្រូវឲ្យម្ចាស់អាជីវកម្មអនុវត្តតាមស្តង់ដារអបបរមាដើម្បីធានាសុវត្ថិភាពពីការឆ្លងរាលដាលនៃជំងឺ COVID-19 ចាក្រសួងទេសចរបានចេញសេចក្តីសម្រេចស្តីពីការដាក់អនុវត្តនៅនីតិវិធីប្រតិបត្តិស្តង់ដារអបបរមាតាមគន្លងប្រកបដោយភាពថ្មីសម្រាប់អាជីវកម្ម Beer Garden កាលពីថ្ងៃទី3ខែវិច្ឆិកាសេចក្តីសម្រេចនេះមានបំណងរក្សាបាននូវស្ថិរភាពអាជីវកម្មនិងធានាបាននូវសុវត្ថិភាពភ្ញៀវជាតិនិងអន្តរជាតិជាក្រសួងក៏បានដាក់ចេញស្តង់ដារអបបរមាមួយចំនួនដូចជាគោលការណ៍ណែនាំសម្រាប់សុវត្ថិភាពភ្ញៀវនិងសុវត្ថិភាពបុគ្គលិកការរៀបចំបរិវេណទីតាំងអាជីវកម្ម Beer Garden និងនៅកន្លែងទទួលទានអាហារនិងភេសជ្ជៈជាដើមដោយអនុវត្តតាមយន្តការណែនាំរបស់រដ្ឋាភិបាល
តាក់ទងនឹងការរាលដាលនៃជំងឺ COVID-19 វិញអ្នកជំងឺ COVID-19 7អ្នកទៀតបានស្លាប់ក្នុងនោះ5អ្នកមិនបានចាក់វ៉ាក់សាំងចាក់ករណីឆ្លងថ្មីមានចំនួន85អ្នកបានពីលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តឬ Rapid Testកត្រឹមថ្ងៃទី3ខែវិច្ឆិកាម្សិលមិញកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជិត 119,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង 115,000 អ្នកចាចំណាយករណីស្លាប់ដោយសារជំងឺ COVID-19 វិញក្រសួងក៏បានអះអាងថាបានកើនឡើងដល់ជាង 2,800 អ្នកកត្រឹមថ្ងៃដដែលនេះចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញគិតត្រឹមថ្ងៃទី2ខែវិច្ឆិកាក្រសួងសុខាភិបាលថារដ្ឋាភិបាលបានចាក់ជូនប្រជាពលរដ្ឋដែលមានអាយុ18ឆ្នាំឡើងទៅបានជិត 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់ចំនួន10លានអ្នកចំណាយកុមារអាយុពី6ឆ្នាំដល់17ឆ្នាំវិញគឺបានចាក់ជាង 99% ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លានអ្នកលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាវិទ្យុអាស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រហើយនឹង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចូលនៅនឹងជាទីមេត្រីស្ថាបនិកគណៈបកបេះដងជាតិអះអាងថាគណៈបកនេះកំពុងធ្វើសកម្មភាពតស៊ូនយោបាយផ្នែកការទូតជាមួយបណ្ដាប្រទេសជាមិត្តដើម្បីជំរុញទៅក្រសួងមហាផ្ទៃអនុញ្ញាតចុះបញ្ជីឲ្យគណៈបកនេះអាចធ្វើសកម្មភាពនយោបាយបានអ្នកវិភាគសង្កេតឃើញថាបើគណៈបកនយោបាយណាដែលបកកាន់អំណាចមើលឃើញថាអាចមានលោកសំរងស៊ីឬក៏លោកកឹមសុខានៅពីក្រោយនោះគណៈបកទាំងនោះទំនងជាពិបាកក្នុងការធ្វើសកម្មភាពនយោបាយចាលូទីនសាករយារីកាព័ត៌មាននេះស្ថាបនិកគណៈបកបៃដងជាតិលោកសៀមផ្លុកលើកឡើងថាក្រសួងមហាផ្ទៃនៅតែមិនព្រមចុះបញ្ជីគណៈបករបស់លោកទៀតលោកក្រុងជួបតំណាងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាដើម្បីជំរាបអំពីវត្តមានគណៈបកបៃដងជាតិនិងអំពីគោលដៅនិងសកម្មភាពក្នុងឆាកនយោបាយព្រមទាំងការប្រួយបារម្ភចំពោះលំហសិទ្ធិសេរីភាពនិងស្ថានភាពនយោបាយជាក់ស្ដែងនៅកម្ពុជាលោកសៀមផ្លុកឲ្យវិទ្យុអាស៊ីសេរីដឹងទៀតថាស្ថានទូតសហរដ្ឋអាមេរិកអនុញ្ញាតឲ្យក្រុមការងាររបស់លោកជួបនៅរុស្ស៊ីថ្ងៃសុក្រសប្តាហ៍នេះលោកឲ្យដឹងទៀតថាកាលពីពេលថ្មីៗនេះលោកបានជួបតំណាងទូតមួយចំនួនដូចជាសហភាពអឺរ៉ុបនិងតំណាងទូតជប៉ុនជាដើមការស្វាស្វែងរកអន្តរាគមពីអង្គទូតនៃប្រទេសលោកសេរីរបស់គណៈបកបៃដងជាតិនៅពេលនេះក្រោយពេលក្រសួងមហាផ្ទៃយឺតយ៉ាវមិនព្រមចុះបញ្ជីគណៈបកបៃដងជាតិតាមការស្នើសុំរបស់លោកទោះបីជាគណៈបកនេះបានកែសម្រួលឯកសារចំនួន3លើកទៅហើយតាមសំណើរបស់ក្រសួងមហាផ្ទៃក្តីការកែសម្រួលនឹងបំពេញបែបបទឡើងវិញចុងក្រោយគឺធ្វើនៅថ្ងៃទី17កញ្ញាដែលគិតមកទល់ពេលនេះមានរយៈពេលជាង40ថ្ងៃមកហើយទោះបីជាច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយមានត្រា22ចែងថាក្នុងរយៈពេល30ថ្ងៃក្រសួងមហាផ្ទៃត្រូវឆ្លើយតបថាយល់ព្រមឬបដិសេធជុំវិញនឹងរឿងនេះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីសុំការបំភ្លឺអំពីរឿងនេះបានទេនៅថ្ងៃទី3វិច្ឆិកាទោះជាយ៉ាងណាលោកខៀវសុភ័ក្រធ្លាប់ប្រាប់សារព័ត៌មានក្នុងស្រុកថាពេលនេះក្រុមការងារក្រសួងមហាផ្ទៃកំពុងត្រួតពិនិត្យឯកសារនិងផ្ទៀងផ្ទាត់ស្នាមមេដៃដល់គណៈបកនេះបញ្ជូនទៅក្រសួងលោកថាត្រូវការពេលវេលាពិនិត្យចាប់សពគ្រប់ក្រសួងនឹងឆ្លើយតបតើតើនឹងរឿងនេះអ្នកវិភាគនយោបាយដល់កំពុងតែនៅប្រទេសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខសង្កេតឃើញថាការយឺតយ៉ាវនៃការឆ្លើយតបរបស់ក្រសួងមហាផ្ទៃនៅពេលនេះមិនមែនជារឿងបច្ចេកទេសនោះទេប៉ុន្តែលោកថាជាការរៀងខ្ទប់ចរន្តនៃការកកើតឡើងវិញនៅគណៈបកប្រឆាំងមិនឲ្យមានដង្ហើមក្នុងការប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចលោកកឹមសុខយល់ថាក្រៅពីការរកអន្តរាគមន៍ពីអង្គទូតគណៈបកនេះត្រូវហ៊ានទាមទារសិទ្ធិរបស់ខ្លួនទៅក្រសួងមហាផ្ទៃនិងស្ថាប័នជាតិសំខាន់ៗមួយចំនួនទៀតហើយក្រៅពីនេះសកម្មជននៅក្រៅស្រុកក៏ត្រូវចូលរួមទាមទារសិទ្ធិសេរីភាពនេះដែរ
រន្តដែលមានក្រុមលោកសំរាំងស៊ីនៅពីក្រោយដែលក៏អាចខ្លាយទៅជាកម្លាំងគម្រាមកំហែងទៅដល់អំណាចរបស់គេពីព្រោះក៏ជាលទ្ធភាពនៃការប្រូបរួមកម្លាំងនៅថ្ងៃក្រោយដូច្នេះប្រសិនបើគេពិនិត្យឃើញគេនឹងគឺគណៈបកប្រជាជនហ្នឹងឃើញថាមានកម្លាំងចរន្តទាំងពីរនឹងកើតឡើងក្នុងកាលៈទេសៈនេះគេត្រូវតែខ្ទប់ហើយជុំវិញនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអ៊ីសានបានលើកឡើងថាបញ្ហាដែលយឺតយ៉ាវនេះគឺបណ្ដាលមកពីគណៈបកបៃដងជាតិមិនទាន់បំពេញបែបបទស្របតាមគោលការណ៍ច្បាប់ទើបក្រសួងមហាផ្ទៃមិនទាន់ឆ្លើយតបបើយើងបំពេញបែបបទមិនទាន់គ្រប់លក្ខណៈសម្បត្តិទេក្រសួងមហាផ្ទៃគេមិនអាចនឹងអនុម័តជូនទេបានបន្ថែមពីនេះលោកសុកអ៊ីសានធ្លាប់ចោទប្រកាន់ថាលោកសំរងស៊ីនៅពីក្រោយការបង្កើតគណៈបកបៃដងជាតិនឹងផ្ដល់ឲ្យគណៈបកនេះជាង $200,000ក្នុងការដំណើរការបង្កើតគណៈបកនេះប៉ុន្តែក្រោយមកលោកសុកអ៊ីសានបានកែសម្ដីដោយមិនបញ្ចេញឈ្មោះគណៈបកនោះទេដោយត្រឹមតែនិយាយថាគណៈបកបង្កើតថ្មីមួយនៃអតីតមន្ត្រីគណៈបកប្រឆាំងមានលោកសំរងស៊ីនៅពីក្រោយទោះបីជាយ៉ាងណាក៏ដោយលោកសៀមភ្លុកបានបដិសេធជំវិញនឹងការចោទប្រកាន់របស់លោកសុកអ៊ីសាននេះលោកសៀមភ្លុកយល់ថាស្ថិតនៅក្នុងបរិយាកាសនៃដំណើរការចោទបញ្ជីគណៈបកនយោបាយដែលពោពេញដោយភាពស្មុគស្មាញនិងយឺតយ៉ាវបែបនេះធ្វើឲ្យគណៈបកបៃតងជាតិមានក្តីកង្វល់និងចាត់ទុកថាជាចេតនានយោបាយជាជាងការយកចិត្តទុកដាក់ចំពោះការគោរពអនុវត្តតាមនីតិវិធីលោកយល់ថាករណីនេះនឹងធ្វើឲ្យជាអត្តពលអាក្រក់និងជាមន្ទិលសង្ស័យដល់ការជឿទុកចិត្តពីសាធារណមតិជាតិនិងអន្តរជាតិចំពោះដំណើរការប្រជាធិបតេយ្យនិងការបោះឆ្នោតនៅកម្ពុជានាពេលខាងមុខខ្ញុំទីនសាការីយ៉ាអស៊ីសរីប្រធានីវ៉ាស៊ីនតោនចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកហ៊ុនសែនដែលកំពុងកាន់អំណាចនៅកម្ពុជាបានងាកទៅខាងចិនកាន់តែខ្លាំងឡើងខណៈដែលរបបនេះកំពុងប្រឈមនឹងការដាក់សម្ពាធនិងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាចសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដើមជារបបលោកហ៊ុនសែនតែងតែបង្ហាញមោទនភាពចំពោះទំនាក់ទំនងស្អិតល្មួតរវាងកម្ពុជានិងចិនដែលហាក់ជាការឌឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់គំនាបដល់របបលោកហ៊ុនសែនឲ្យងាកមកដើរតាមគន្លងប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សក៏ប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេឯងតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងពឹងផ្អែកខ្លាំងបំផុតនោះអាចនឹងឈរជាបង្អែកការពាររបបលោកហ៊ុនសែនបានរងមមជារៀងរហូតដែរឬទេចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទវិភាគអំពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកនាយកទីមេត្រីសាលាតោភ្នំពេញបានលើកយកសំណុំរឿង2ដាច់ដលៃពីគ្នាយកមកជំនុំជម្រះកាលពីថ្ងៃទី3ខែវិច្ឆិកាម្សិលមិញចាក្នុងនោះមួយជាសំណុំរឿងរបស់ក្រុមស្ត្រីក្លាហានតាក់ទងនឹងការប្រមូលផ្ដុំគ្នាតវ៉ានៅមុខស្ថានទូតចិនរីឯមួយទៀតជាសំណុំរឿងរបស់សកម្មជនបរិស្ថានជនជាតិអេស្ប៉ាញលោកអាឡិចសាឡាតូក្រុងប្រកាសសាលដីកាសំណុំរឿងលោកអាឡិចនៅសប្តាហ៍ក្រោយប៉ុន្តែសំណុំរឿងក្រុមស្ត្រីក្លាហានវិញត្រូវបានលើកពេលតាមសំណើរបស់មេធាវីចាននេះគឺជាសេចក្តីរាយការណ៍របស់លោកយុនសមៀនពីរដ្ឋធានី Washington ប្រធានក្រុមប្រឹក្សាជំនុំជម្រះសាឡាតូភ្នំពេញលោកប្លង់សំណាងសាកសួរក្រុមស្ត្រីក្លាហានបានបន្តិចអំពីអង្គហេតុនៃការប្រមូលផ្ដុំតវ៉ានៅមុខស្ថានទូតចិនកាលពីថ្ងៃ23តុលាឆ្នាំ2020ប៉ុន្តែការសាកសួរលម្អិតទៀតនោះនឹងត្រូវធ្វើនៅពេលក្រោយពីព្រោះសវនាការនេះត្រូវបានភាគីជន់ជាប់ចោតនឹងមេធាវីស្នើសុំពន្យាពេលមេធាវីការពារក្តីឲ្យក្រុមស្ត្រីក្លាហានលោកសំសុគង្គប្រាប់វត្ថុអសីសរីថាមូលហេតុនៃការស្នើសុំពន្យាពេលនេះគឺដោយសារក្រុមប្រឹក្សាជំនុំជម្រះបានបើកសវនាការរឿងក្តីផ្សេងទៀតធ្វើឲ្យសល់ពេលតិចតួចសម្រាប់សំណុំរឿងកូនក្តីរបស់លោកលោកបញ្ជាក់ថាសំណុំរឿងនេះមានជន់ជាប់ចោតច្រើនអ្នកដូច្នេះការប្រើពេលវេលាដ៏ខ្លីដើម្បីជំនុំជម្រះនឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិកូនក្តីរបស់លោកសាឡាតូគួរតែគប់ពេលវេលាឲ្យបានវែងដើម្បីឲ្យកូនក្តីដែលមានចំនួនច្រើនមានពេលវេលាគ្រប់គ្រាន់ក្នុងការការពារខ្លួនឯងក្នុងការបង្ហាញបតាំងហើយក៏ដូចជាពេលវេលាសម្រាប់មេធាវីក្នុងការការពារក្តីបើកណ្ដាលសាឡាតូគាត់បើកសវនាការក្នុងរយៈពេលខ្លីហើយលឿនពេកវាប៉ះពាល់ដល់សិទ្ធិទទួលបាននៅសវនាការមួយត្រឹមត្រូវក្នុងយុត្តិធម៌របស់ជំជប់ចោតអញ្ញាធម៌ពន្ធនាគារបានបញ្ជូនក្រុមស្ត្រីក្លាហានដែលធ្លាប់ទាមទារយុត្តិធម៌សង្គមមានដូចជាលោកស្រីហុងអានលោកស្រីលឹមសានលោកស្រីយ៉យស្រីមុំលោកស្រីប៉ៃរ៉េន
លោកស្រីសានស្រីនាថនិងសមាជិកគណៈបកប្រឆាំងម្នាក់ទៀតគឺលោកតុននិមលទៅកាន់សាលាឧទ្ធរអញ្ញាធិបតេយ្យបានអនុញ្ញាតឲ្យក្រុមគ្រួសារជនជាប់ឃុំទាំងនោះបានសាកសួរសុខទុក្ខនិងបង្ហាញក្តីនឹករលឹកដល់គ្នាទៅវិញទៅមកកូនស្រីរបស់លោកស្រីយ៉យស្រីមុំគឺលោកស្រីឃុំស្រីលាក់ថ្លែងថាការចាប់ប្រកាន់និងឃុំខ្លួនម្ដាយលោកស្រីអររយៈពេលជាង1ឆ្នាំមកនេះគឺជារឿងអយុត្តិធម៌លោកស្រីស្នើឲ្យសាលាឧទ្ធរទម្លាក់ចោលបទចោទប្រកាន់និងដោះលែងម្ដាយរបស់លោកស្រីព្រមទាំងសកម្មជនដទៃទៀតឲ្យមានសេរីភាពវិញគាត់ជាប្រជាពលរដ្ឋជាកសិករហើយយកគាត់មកដាក់គុករយៈពេល1ឆ្នាំដោយរងនូវភាពអយុត្តិធម៌ខ្ញុំមិនទទួលយកបានទេភាពអយុត្តិធម៌លើប្រជាពលរដ្ឋតុលាការក្រុងភ្នំពេញបានកាត់ទោសក្រុមស្ត្រីក្លាហាននិងសមាជិកគណៈបកសង្គ្រោះជាតិសរុប9នាក់ក្នុងនោះរួមទាំងមន្ត្រីគណៈបកប្រឆាំងម្នាក់ផងគឺលោកហូវ៉ាន់ឲ្យជាប់ពន្ធនាគារចន្លោះពី12ខែដល់20ខែពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងផ្ដើមគំនិតក្នុងអំពើញុះញង់ពាក់ព័ន្ធទៅនឹងការតវ៉ាដោយសន្តិវិធីនៅខាងមុខស្ថានទូតចិនកាលពីឆ្នាំ2020តាក់ទងទៅនឹងសំណុំរឿងរបស់សកម្មជនបរិស្ថានជនជាតិអេស្ប៉ាញលោក Alexandro Gonzalez Davidson វិញក្រុមប្រឹក្សាជំនុំជម្រះសាឡាវតូបានបើកសវនាការចប់សពគ្រប់នៅថ្ងៃទី3ខែវិច្ឆិកានេះមេធាវីការពារក្តីឲ្យលោក Alex គឺលោកសំចម្រើនប្រាប់វិទ្យុអេស៊ីសេរីថាតំណាងមហាអយ្យការបានស្នើដល់ក្រុមប្រឹក្សាជំនុំជម្រះឲ្យតម្កល់សារក្រមផ្ដន់ទាទោសលោក Alex ទុកជាបានការដដែលគណៈមេធាវីបានការពារថាសកម្មភាពរបស់លោកអាលិចមិនមែនជាអំពើល្មើសច្បាប់ដោយការចោទប្រកាន់នោះឡើយលោកបញ្ជាក់ថាសាឡាវតូសម្រាប់យកថ្ងៃទី12វិច្ឆិកាជាថ្ងៃប្រកាសសាលដីកាតុលាការក្រុងភ្នំពេញបានកាត់ទោសកំបាំងមុខលោកអាលិចដាក់ពន្ធនាគារចំនួន20ខែពីបទផ្សំគំនិតក្នុងអំពើញុះញង់គណៈសកម្មជនមេដាធម្មជាតិ3នាក់ទៀតរួមមានលោកថុនរដ្ឋាកញ្ញាលងគុន្ធានិងកញ្ញាភួនកែវរស្មីត្រូវបានតុលាការផ្ដន្ទាទោសដាក់ពន្ធនាគារពី18ខែដល់20ខែពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមស្លាវតោភ្នំពេញបានបើកសវនាការសួរដេញដោលសកម្មជនទាំង3រួចហើយកាលពីថ្ងៃទី19តុលាហើយគ្រងប្រកាសសាលដីកានៅថ្ងៃទី5វិច្ឆិកាខាងមុខជុំវិញសំណុំរឿងរបស់សកម្មជនបរិស្ថានសង្គមនិងសកម្មជននយោបាយនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតជំរុញឲ្យសាឡាវតូទម្លាក់ចោលការចោទប្រកាន់និងដោះលែងអ្នកជាប់ឃុំទាំងនោះឲ្យមានសេរីភាពឡើងវិញលោកបញ្ជាក់ថាសហគមន៍ជាតិនិងអន្តរជាតិក្នុងនោះរួមទាំងអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងបានវាយតម្លៃថាករណីទាំងនេះជាការបង្ក្រាបទៅលើសិទ្ធិសេរីភាពរបស់ពលរដ្ឋនឹងជាសំណុំរឿងដែលមានចរិតនយោបាយជាជាងការអនុវត្តច្បាប់ដោយត្រឹមត្រូវខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាជាទីមេត្រីកូនប្រុសរបស់សកម្មជនបពប្រឆាំងម្នាក់ដែលមានជំងឺខ្សោយបញ្ញាស្មារតីឬអូទីសឹមពីកំណើតគឺយុវជនកសវណ្ណឆៃបានរងផលប៉ះពាល់សតិអារម្មណ៍កាន់តែធ្ងន់ធ្ងរក្នុងស្ថានភាពរស់នៅក្នុងពន្ធនាគារអស់ជាច្រើនខែមកនេះតើសង្គមស៊ីវិលយល់ឃើញយ៉ាងណាចំពោះការឃុំខ្លួនយុវជនដែលមានជំងឺខ្សោយសតិបញ្ញានេះចាសសេចក្តីរាយការណ៍ផ្ទាល់ស្ដាមពីរឿងនេះលោកដានៀងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណបានលោកអ្នកនឹងជាទីមេត្រីនៅឯខេត្តកោះចេះអនុវិញក្រុមយុវជនអះអាងថាប្រិយសហគមន៍ចំនួន3កំពុងរងការកាប់ទន្ទ្រានធ្ងន់ធ្ងរហើយនឹងឈានទៅរកការបាត់បង់ទាំងស្រុងនាពេលខាងមុខចាកការលើកឡើងនេះក្រោយដល់ពួកគេបានចុះស៊ើបអង្កេតអំពីស្ថានភាពប្រិយសហគមន៍ទាំងនោះរយៈពេល4ថ្ងៃកាលពីសប្តាហ៍មុនចាលោកសនចន្ទរថាមានសេចក្តីរាយការណ៍ព័ត៌មាននេះក្រមយុវជននិងប្រជាសហគមន៍បានដឹងថាបើទោះបីជាពួកគេបានផ្សព្វផ្សាយរបាយការណ៍ឲ្យរកឃើញផុសតាងជាច្រើនបង្ហាញពីសកម្មភាពកាប់ទន្ទ្រានដីព្រៃសហគមន៍ភ្នំសេះខុសច្បាប់អស់រពន្ធហេតាក្តីក៏មិនទាន់ឃើញអាជ្ញាធរខេត្តក្រចេះចោះដោះស្រាយនៅឡើយទេជាច្រើនខែមកហើយប៉ុន្តែផ្ទុយទៅវិញសកម្មភាពកាប់បំផ្លាញព្រៃសហគមន៍នេះនៅតែបន្តបាត់បង់អស់ជាង100ហេតាជាថ្មីទៀតនៅរយៈពេលជាង6ខែចុងក្រោយនេះមន្ត្រីចងក្រងសហគមន៍របស់សមាគមបណ្ដាញយុវជនកម្ពុជាលោកអូឡាទីនបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី3ខែវិច្ឆិកាថាមកទល់ពេលនេះមានលំនៅឋានខុសច្បាប់ដែលបរិយចំណុះស្រុកសង់ក្នុងព្រៃសហគមន៍ភ្នំសេះបានកើនឡើងជាង50ខ្នងបន្ថែមទៀតសរុបទាំងអស់គឺមានជាង140ខ្នងហើយ
រីឯសកម្មភាពកាប់ទន្ទ្រានដីព្រៃធ្វើជាកម្មសិទ្ធិនៅតែបន្តកើតមានជាច្រើនបណ្ដាលឲ្យដីព្រៃរាប់រយហិកតាបានបាត់បង់ជាថ្មីទៀតលោកបានថែមថាបើទោះបីជាពលករកឃើញបទល្មើសព្រៃឈើទ្រង់ទ្រាយធំហើយរីកាតអាជ្ញាធរស្រុកសម្បូរឲ្យជួយដោះស្រាយក៏ប៉ុន្តែអាជ្ញាធរបាយជាឆ្លើយថាមិនដឹងរឿងរ៉ាវនេះទេបាទសម្រាប់សហគមន៍ភ្នំសេះយើងស្នើសូមអំពាវនាវឲ្យអាជ្ញាធរខេត្តកោះចេះធ្វើការអនុវត្តច្បាប់ហើយគុំនិយាយថាមិនដឹងព្រោះបញ្ហានឹងគឺជាបញ្ហាធំហើយដីរាប់ពាន់ហិកតាត្រូវបានកាប់ទន្ទ្រានរស់នៅយ៉ាងណាធិបតីអាជ្ញាធរបែរជាមិនដឹងប៉ុន្តែពីមុនថាមិនដឹងទៅចោះប៉ុន្តែឥឡូវបន្ទាប់ពីដឹងហើយគឺត្រូវតែដោះស្រាយបញ្ហានឹងពីព្រោះបើសិនជាមិនដោះស្រាយទេព្រៃសហគមន៍នឹងគឺបាត់បង់រូបរាងហើយហើយមួយទៀតនៅពេលដែលព្រៃសហគមន៍បាត់បង់តើអ្នកណាអ្នកទទួលខុសត្រូវកាលពីចុងខែតុលាកន្លងទៅក្រមយុវជន5នាក់និងពជាសហគមន៍8នាក់បានចុះស៊ើបអង្កេតដល់មូលដ្ឋាននៅក្នុងតំបន់ព្រៃសហគមន៍ភ្នំសេះប្រទះឃើញដាំឈើផលិតយកទឹកនៅសល់ចុងក្រោយដែលអ្នកភូមិអាស្រ័យផលក៏កំពុងប្រឈមការកាប់ផ្ដួលអស់ជាច្រើនដើមដើម្បីយកឈើលក់បែបអនាធិបតេយ្យក្រមយុវជនថាសកម្មភាពកាប់ឈើធំៗបន្សល់ទុកចុងក្រោយនៅក្នុងព្រៃសហគមន៍នេះកំពុងបំផ្លាញចម្រុះសត្វព្រៃកម្ររនៅរួមមានក្ងោកស្វាមាន់ព្រៃនិងជ្រូកព្រៃជាដើមការចុះស៊ើបអង្កេតនេះធ្វើឡើងចាប់ពីថ្ងៃទី25ដល់ថ្ងៃទី28ខែតុលាកន្លងទៅព្រៃសហគមន៍ភ្នំសេះមានផ្ទៃដីជាង 3,000 ហិកតាដែលប្រព័ន្ធមូលដ្ឋានរួមគ្នាថែទាំតាំងពីឆ្នាំ2009ដល់ឆ្នាំ2018ទៅក្រសួងកសិកម្មចុះបញ្ជីជាព្រៃសហគមន៍ការពារធម្មជាតិស្របច្បាប់ប្រជាសហគមន៍ថាព្រៃសហគមន៍ភ្នំសេះសម្បូរដើមឈើធំៗមានតម្លៃដូចជាបេងធ្នង់និងនួនសក្រំនិងឈើទាលជាដើមក៏ប៉ុន្តែនៅរយៈពេលប្រហែលឆ្នាំចុងក្រោយនេះឈើកម្រទៅនេះត្រូវបានជលមើលលុយកាប់អស្ទើរទាំងស្រុងអនុប្រធានសហគមន៍ព្រៃឈើភ្នំសេះលោកហៀសំអឿនថ្លែងថាការដោះស្រាយវិបត្តិព្រៃឈើនៅក្នុងតំបន់ព្រៃសហគមន៍ភ្នំសេះកំពុងស្ថិតក្នុងភាពតក់ច្រកដោយសារមន្ត្រីជំនាញហើយនៅអាជ្ញាធរនៅតែប្រងើកកន្តើយមិនបង្ក្រាបបលល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពយូរអង្វែងនោះទេលោកគិតថាបំណងរបស់អាជ្ញាធរមិនចង់ឲ្យព្រៃឈើគង់វង្សទេបានជាមិនអើពើចាត់វិធានការច្បាប់ចំពោះអ្នកពាក់ព័ន្ធបំផ្លាញព្រៃឈើវិលវល់គ្រប់សហគមន៍ទាំងអស់និយាយរួមគ្រប់អីតំបន់ព្រំសេះខ្ញុំបានដូចគ្នាកាប់បាទនិយាយរួមច្បាប់នឹងវិញធ្វើធ្វើដូចអត់មានច្បាប់មានត្រឡប់ចឹងណាអត់មានខ្លាចនិយាយរឿងច្បាប់ទេនិយាយរឿងថាអ្នកណាកាប់អនុបាននិយាយចឹងប្រយខ្ញុំចេះទៅបន្តដូចថាមនុស្សខ្ញុំមិនចង់ឲ្យក្រីនៅបន្តគេប្រងកំតិចចូលប្រយនោះឆ្លើយតបទៅនឹងការលើកឡើងនេះមេឃុំអូក្រៀងលោកកែបុផាមានប្រសាសន៍ថាអាជ្ញាធរឃុំនឹងមន្ត្រីជំនាញបានកំណត់អត្តសញ្ញាណអ្នកកាប់ទន្ទ្រានដីព្រៃហើយកំពុងធ្វើរបាយការណ៍លម្អិតមួយឈានទៅរកការអនុវត្តច្បាប់ដល់អ្នកប្រព័ន្ធនៅពេលឆាប់ៗនេះលោកបញ្ជាក់ថាអាជ្ញាធរនឹងមានប្រកលដីព្រៃដែលកាប់ទន្ទ្រាននោះជាសម្បត្តិបុគ្គលនោះទេនឹងត្រូវដកហូតមកជាសម្បត្តិរដ្ឋវិញតែជាយើងមិនអោយទេព្រោះយើងបានជម្រាបគាត់យើងបានធ្វើកិច្ចសន្យាហើយកិច្ចសន្យាឈប់កាប់រៀនកិច្ចសន្យាមិនអនុញ្ញាតឲ្យធ្វើជាកម្មសិទ្ធិអញ្ចឹងលោកតែដោយសារពួកនេះល្មើសវាចូលចិត្តតែធ្វើពេលយប់បាត់មើលនេះវាធ្វើតែពេលយប់អញ្ចឹងពេលថ្ងៃយើងទៅអត់មានជួបអីទេហើយយើងមិនអនុញ្ញាតឲ្យជន់ល្មើសរួចខ្លួនទេប្រជាសកម្មបានថែមថាព្រៃសកម្មចំនួន2ទៀតដែលនៅជាប់ព្រៃសកម្មភ្នំសេះគឺព្រៃសកម្មថ្មតលេនិងព្រៃសកម្មភ្នំបាក់ក៏កំពុងឈានទៅរកការបាត់បង់ទាំងស្រុងដែរដោយសារសកម្មភាពកាប់ទន្ទ្រានដើម្បីយកដីព្រៃធ្វើជាកម្មសិទ្ធិបុគ្គលនិងកាប់ឈើធ្វើជាជីវកម្មពីសំណាក់ប្រជាជនស្រុកជុំវិញរឿងនេះអនុប្រធានសកម្មការពារព្រៃឈើថ្មតលេលោកហ៊ីឡងបរំថាស្ថានភាពព្រៃសកម្មថ្មតលេដែលមានផ្ទៃដីជាង 2,000 ហិកតាក៏កំពុងរងការកាប់ទន្ទ្រានដើម្បីយកដីយ៉ាងពេញទំហឹងក្រោយពីកាប់ឈើមានតម្លៃអស្ចារ្យទាំងស្រុងលោកថាសមាជិកសហគមន៍មានគ្នាទិញហើយខ្វះថវិកាចលបាតមិនអាចចោះការពារព្រៃនេះបានគ្រប់ជុំជ្រោយទេហើយមន្ត្រីជំនាញហាក់មិនខ្វល់ខ្វាយក្នុងការថែទាំព្រៃនេះទៀតផងគេកាប់ពីមុននោះវាពីមុននោះគេកាប់នៅតិចតែដល់ឥឡូវគេចេះគំរិះហើយទេទៅខាងសមាជិកខាងនេះក៏ទីមិនទៅខាងនោះក៏ទីមិនទៅមិនចេះទៅព្រួយបារម្ភវាចេះតែអស់ទៅហើយយូរវាអស់អាលីងមានសល់អីទៀតប៉ុណ្ណឹងយកអីបានអីទៅជួយតបស្កាត់នឹងសមាគមបណ្ដាញយុវជនកម្ពុជាបានថែមថាប្រសិនបញ្ញាធោខកចេះនៅតែបំរំយកចិត្តទុកដាក់ដោះស្រាយវិបត្តិបរិស្ថាននេះទេប្រិយសកម្មទៅ3នេះនៅបាត់បង់រូបរាងគណៈសកម្មភាពកັບរូបរាងនៃប្រៃនិងកັບឈើមានតម្លៃនៅតែបន្តកើតមានដោយគ្មានចំណាការច្បាប់ពួកគេបារម្ភថាបលល្មើសប្រៃឈើទៅនេះបានគម្រាមដល់ចម្រុះសាប្រៃនិងជីវភាពរស់នៅរបស់ប្រជាសកម្មមូលដ្ឋានដែលមានទំនាប់ដកហូតអនុផលប្រៃឈើដើម្បីដោះស្រាយជីវភាពជាច្រើនទសវត្សរ៍មកហើយខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាជការពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាយកជាទីមេត្រីប្រជាប្រដ្ឋជាង 1,000 គ្រួសារដែលមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនស្គរអំពើភ្នំពេញទទួលបានសំណងពីធនាគារ ANZ របស់ប្រទេសអូស្ត្រាលីចារនាយកប្រតិបត្តិអង្គការសមត្ថកម្ពុជាលោកអៀងវុធីប្រាប់ថា
ធនាគារ ANZ បានវេប្រាក់ពីធនាគារនៅអូស្ត្រាលីតែឲ្យប្រជាពលរដ្ឋរួចរាល់អស់ហើយប៉ុន្តែលោកបដិសេធមិនប្រាប់ឲ្យដឹងពីចំនួនទឹកប្រាក់ទាំងនោះឡើយព្រោះជាការសម្ងាត់ដែលជាលក្ខខណ្ឌកំណត់ដោយកិច្ចព្រមព្រៀងជាមួយនឹងធនាគារចាលោកក៏បានបញ្ជាក់ថាទឹកប្រាក់ទាំងនោះមិនជាប់ទាក់ទងនឹងប្រាក់របស់ក្រុមហ៊ុនស្គរអំពៅភ្នំពេញទេក៏ប៉ុន្តែជាប្រាក់របស់ធនាគារ ANZដែលបានពីការប្រាក់លើកម្ចីដែលធនាគារនេះបានផ្ដល់ទៅឲ្យក្រុមហ៊ុនស្គរអំពៅភ្នំពេញយកទៅវិនិយោគលោកថានេះជារឿងដ៏កម្រមួយដែលធនាគារសម្រេចផ្ដល់ប្រាក់ចំណេញរបស់ខ្លួនទៅឲ្យប្រជាពលរដ្ឋទាក់ទងនឹងធនាគារ ANZ នេះគឺជាការទៀមទាដាច់ដោយឡែកដែលប្រជាពលរដ្ឋបានធ្វើដែលតម្រូវឲ្យខាងធនាគារគាត់ពង្វែរមកវិញនៅថវិកានោះហើយនេះជាការចូលរួមចំណែកមួយពីខាងធនាគារនៅពេលដែលធនាគារបានធ្វើការសម្រេចចិត្តផ្ទេរនៅប្រាក់ចំណេញឬក៏ការប្រាក់ដែលខ្លួនទទួលបានអញ្ចឹងយើងគិតថានេះជាជំរើសមួយល្អដែលខាងធនាគារបានផ្ដល់នៅថវិកាមួយចំនួននេះដើម្បីជួយស្ដារទៅដល់ជីវភាពប្រជាពលរដ្ឋហើយយើងសង្ឃឹមថាស្ថានភាពនៅតំបន់នេះនឹងត្រូវបញ្ចប់នៅពេលដែលយន្តការរបស់ក្រសួងនឹងចាប់ផ្ដើមវិញបន្ទាប់ពីកូវីដជាសេចក្តីថ្លែងការណ៍របស់អង្គការសមធម៌កម្ពុជាឲ្យដឹងផងដែរថាប្រាក់ដែលធនាគារ ANZ បង្វិលទៅឲ្យប្រវត្តិនោះគឺជាការប្រាក់ដែលធនាគារនេះទទួលបានពីឆ្នាំ2011ដល់ឆ្នាំ2014ចាធនាគារ ANZ អូស្ត្រាលីរងការចាប់ប្រកាន់ថាបានជាប់ពាក់ព័ន្ធដោយប្រយោលដោយបានផ្ដល់ប្រាក់កម្ចីរាប់លានដុល្លារទៅឲ្យក្រុមហ៊ុនស្គរអំពៅភ្នំពេញយកទៅវិនិយោគដែលមិនស្មោះត្រង់ហើយបង្កផលប៉ះពាល់ដីធ្លីដល់ប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺនឹងការបណ្ដឹងចេញដីធ្លីដោយបង្ខំជាដើមចាលោកលោកស្រីកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរចាអាស៊ីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អាស៊ីសេរីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចាសលោកអ្នកនាងជាទីមេត្រីស្ថានទូតអាមេរិកនៅទីក្រុងភ្នំពេញប្រកាសទទួលគម្រោងស្នើសុំជំនួយផ្នែកអភិរក្សវប្បធម៌សម្រាប់ឆ្នាំ2022ខាងមុខការបរិច្ឆេទទទួលសំណើសុំជំនួយនេះនឹងត្រូវផុតកំណត់នៅថ្ងៃទី30ខែវិច្ឆិកាចាសសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកប្រចាំកម្ពុជានៅថ្ងៃទី3ខែវិច្ឆិកាឲ្យដឹងថាកម្មវិធីមូលនិធិឯកអគ្គរដ្ឋទូតសម្រាប់ការអភិវឌ្ឍវប្បធម៌របស់ការិយាល័យកិច្ចការអប់រំនិងវប្បធម៌នៃក្រសួងការបរទេសរបស់អាមេរិកអាចផ្ដល់ជំនួយថវិកាក្នុងគម្រោងអភិវឌ្ឍវប្បធម៌នីមួយៗគឺចន្លោះទឹកប្រាក់ពី10,000ដុល្លារដល់500,000ដុល្លារចាមូលនិធិឯកអគ្គរដ្ឋទូតសម្រាប់ការអភិរក្សវប្បធម៌នេះគឺបង្កើតឡើងដើម្បីជួយអភិរក្សបេតិកភណ្ឌវប្បធម៌របស់ប្រទេសនានាក្នុងពិភពលោកចាសម្រាប់ប្រទេសកម្ពុជាមូលនិធិនេះមានបំណងអភិរក្សទីតាំងបុរាណសំខាន់សំខាន់អគារនិងវិមានប្រវត្តិសាស្ត្រសារមន្ទីរឬក៏សំណង់នានាដែលមានតម្លៃជាប្រវត្តិសាស្ត្រនិងវប្បធម៌សម្រាប់សាធារណជនហើយនឹងត្រូវបានការពារដោយច្បាប់កម្ពុជាការជួសជុលចណ្ដាលខាងជើងនៃប្រាសាទព្រះវិហារគឺស្ថិតនៅក្នុងចំណោមគម្រោងជាច្រើនដែលកំពុងដំណើរការនិងគ្រប់គ្រងដោយសហរដ្ឋអាមេរិកនៅក្រោមកម្មវិធីជំនួយនេះផងដែរបាទវិភាគចารย์លោកនាងកញ្ញាជាទីមេត្រីលោកហ៊ុនសែនដែលកំពុងកាន់អំណាចនៅកម្ពុជាបានងាកទៅខាងចិនកាន់តែខ្លាំងឡើងខ្លាំងឡើងខណៈដែលរបបនេះកំពុងប្រឈមនឹងការដាក់សម្ពាធនិងទណ្ឌកម្មពីប្រទេសលោកខាងលិចមានជាអាតសហរដ្ឋអាមេរិកស
ហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យជាដើមចាររបបលោកហ៊ុនសែនតែងតែបង្ហាញមោទនភាពចំពោះទំនាក់ទំនងស្អិតរមួតរវាងកម្ពុជានិងចិនដែលហាក់ជាការឌឺដងដល់ប្រទេសលោកខាងលិចដែលកំពុងដាក់គំនាបដល់របបលោកហ៊ុនសែនឲ្យងាកមកដើរតាមគន្លងប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សក៏ប៉ុន្តែសំណួរដ៏សំខាន់មួយដែលគេឯងតែងតែចោទសួរនោះថាតើចិនដែលលោកហ៊ុនសែនកំពុងពឹងផ្អែកខ្លាំងបំផុតនោះអាចនឹងឈរជាបង្អែកការពាររបបលោកហ៊ុនសែនបានរឹងមាំជារៀងរហូតដែរឬទេចាសសូមលោកនាងស្ដាប់បទពិភាក្សាអំពីរឿងនេះរបស់លោកជុនច័ន្ទបុត្រដូចតទៅសម្ពាធថ្មីថ្មីដែលប្រទេសប្រជាធិបតេយ្យធំធំរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានដាក់មកលើប្រទេសកម្ពុជាគឺកើតឡើងក្រោយពីរបបលោកហ៊ុនសែនបានបំផ្លាញចោលនៅក្តីស្រមៃរបស់ពលរដ្ឋខ្មែរដែលចង់ឃើញកម្ពុជាដើរលើគន្លងមួយឆ្ពោះទៅកាន់លទ្ធិប្រជាធិបតេយ្យដ៏ពិតប្រាកដលោកហ៊ុនសែនបានរំលាយចោលគណៈបក្សសង្គ្រោះជាតិដែលជាបកប្រឆាំងដ៏មានឥទ្ធិពលបំផុតអាចតទល់នឹងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនលោកហ៊ុនសែនបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងគៀបសង្កត់លើអង្គការសង្គមស៊ីវិលនិងអន្តរជាតិចាប់ខ្លួនអ្នកកសែតមេដឹកនាំសហជីពសកម្មជនសង្គមនិងបរិស្ថានដាក់គុកឥតស្រាកស្រានទោះជាយ៉ាងណាទង្វើរបស់លោកហ៊ុនសែនមិនបានធ្វើឲ្យប្រទេសប្រជាធិបតេយ្យធំធំឈរអោបដៃមើលនោះឡើយសហភាពអឺរ៉ុបបានឆ្លើយតបជាបឋមដោយដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចំនួន 20% ពីកម្ពុជាសហរដ្ឋអាមេរិកក៏នៅមិនទាន់ពិចារណាផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាថ្មីទៀតដល់កម្ពុជានៅឡើយក្នុងពេលជាមួយគ្នានេះសហរដ្ឋអាមេរិកក៏កំពុងតែចាត់វិធានការជាហោហែដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនដោយបង្កើតច្បាប់ដាក់ទណ្ឌកម្មលើរបបនេះចំណាត់ការរបស់អាមេរិកនៅពេលនេះគឺអាមេរិកព្យាយាមវាយឲ្យចំប្រព័ន្ធគ្រប់គ្រងរបស់លោកហ៊ុនសែនតែម្ដងដោយដាក់ទណ្ឌកម្មទៅលើលោកហ៊ុនសែននិងក្រុមមន្ត្រីក្រក្រកាន់អំណាចកំពូលកំពូលនៅក្នុងជួររដ្ឋាភិបាលទាហានប៉ូលីស PM ព្រមទាំងកូនកូនរបស់លោកហ៊ុនសែនដែលមានកេរ្តិ៍ឈ្មោះមិនល្អក្នុងការប្រព្រឹត្តអំពើពុករលួយនឹងរំលោភសិទ្ធិពលរដ្ឋខ្លួនឯងជាដើមក្រុមលោកហ៊ុនសែននិងដៃជើងរបស់លោកអាចប្រឈមនឹងការបង្កកទ្រព្យសម្បត្តិដែលមាននៅសហរដ្ឋអាមេរិកនិងនៅប្រទេសប្រជាធិបតេយ្យដទៃទៀតនៅលើពិភពលោកនឹងមិនមានសិទ្ធិចូលមកជាន់ទឹកដីប្រទេសមហាអំណាចមួយនេះឡើយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមានបំណងបង្ខំឲ្យរបបលោកហ៊ុនសែនស្ដារឡើងវិញនូវលទ្ធិប្រជាធិបតេយ្យសេរីពហុបកបញ្ឈប់សកម្មភាពរំលោភសិទ្ធិមនុស្សនិងត្រូវឈរលើគោលការណ៍អព្យាក្រឹតចំពោះគោលនយោបាយការបរទេសរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្នកតាមដានស្ថានភាពនយោបាយនិងសង្គមកម្ពុជាខ្លះយល់ថាទណ្ឌកម្មរបស់អាមេរិកអាចវាយទម្លុះប្រព័ន្ធគ្រប់គ្រងបែបមេកន្ទ្រានរបស់លោកហ៊ុនសែនហើយអាចធ្វើឲ្យរបបដឹកនាំបច្ចុប្បន្នរង្គោះរង្គើប្រសិនជាបន្តដឹកនាំតាមរបៀបដូចបច្ចុប្បន្ននៅពេលដែលសម្ពាធនឹងទណ្ឌកម្មរបស់ប្រទេសប្រជាធិបតេយ្យកំពុងតែមានសន្ទុះខ្លាំងទៅលើរបបលោកហ៊ុនសែនលោកហ៊ុនសែនក៏កាន់តែស្រវាសតិញរត់ទៅពឹងចិនឲ្យជួយរឿងរត់ទៅពឹងចិនឲ្យជួយនេះមិនមែនជារឿងថ្មីថ្មោងសម្រាប់លោកហ៊ុនសែននោះទេក៏ប៉ុន្តែអ្វីដែលថ្មីនៅក្នុងពេលនេះនៅត្រង់ថាលោកហ៊ុនសែនបានសារភាពដោយឥតលាក់លៀមតែម្ដងថាបើមិនឲ្យលោកទៅពឹងចិនតើឲ្យលោកទៅពឹងអ្នកណាទៅវិញលោកហ៊ុនសែនស្នើចិនបង្កើនការនាំទំនិញកម្ពុជាចូលប្រទេសចិនបង្កើនអ្នកវិនិយោគចិននៅកម្ពុជាលើកទឹកចិត្តអ្នកទេសចរចិនឲ្យចូលស្រុកខ្មែរឲ្យបានច្រើនស្នើសុំជំនួយចិនពីសង្គ្រប់ជំនួបជាមួយចិននិងអន្តះអន្តែងបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីហៅកាត់ថា FTA ជាមួយចិនដែលជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដំបូងបង្អស់របស់កម្ពុជាជាមួយបរទេសនិយាយពីចិនឯនោះវិញចិនក៏បានខិតខំស្អំចិត្តលោកហ៊ុនសែនបានយ៉ាងល្អភាគតិចណាស់ដែលចិនបានច្រានចោលសំណើរបស់លោកហ៊ុនសែនក្នុងវិស័យនយោបាយនិងការទូតគេឃើញចិនចេញមុខគាំទ្ររបបលោកហ៊ុនសែនក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មចិនបានចេញមុខសន្យាជួយរបបលោកហ៊ុនសែនទប់ទល់នឹងទណ្ឌកម្មដែលដាក់ដោយប្រទេសលោកខាងលិចទៀតផងពិតណាស់ដោយសារតែអាងមានចិនចាំជួយពីក្រោយនេះហើយទើបគេឃើញលោកហ៊ុនសែនតែងតែទៅត្រកទៅរកចិនពេលខ្លះទៅទាំងបញ្ច្រាស់ទឹះនិងតែងតែសម្ដែងឲ្យគេឯងឃើញថាចិនគឺជាបង្អែករឹងមាំតែមួយគត់ដែលអាចការពាររបបលោកបានក្រៅតែពីបង្ហាញភាពលំអៀងអួតសរសើរលួងលោមយកចិត្តចិនគេសង្កេតឃើញថាលោកហ៊ុនសែនក៏តែងតែបានផ្គើនឹងឌឺដងប្រទេសលោកខាងលិចវិញដែរដោយធ្វើទុកបុកម្នេញគៀបសង្កត់លើក្រុមប្រឆាំងនិងសកម្មជនដែលឈឺឆ្អាលបញ្ហាសង្គមនៅពេលមានការរិះគន់ឬសម្ពាធពីលោកខាងលិចម្ដងម្ដងលោកហ៊ុនសែនធ្លាប់បានប្រកាសថាសម្ពាធលើលោកកាន់តែខ្លាំងលោកនឹងរុញក្រុមប្រឆាំងឲ្យកាន់រលាយកាន់តែឆាប់ជាការពិតណាស់បើគ្មានបង្អែកចិនទេរបបលោកហ៊ុនសែនប្រហែលជាមិនហ៊ានផ្គឿនដល់ថ្នាក់នេះឡើយ
ក៏ប៉ុន្តែសំណួរសំខាន់មួយនៅត្រង់ថាតើចិនអាចស្ថិតនៅក្នុងស្ថានភាពរឹងមាំដើម្បីឈរជាបង្អែកឲ្យលោកហ៊ុនសែននៅពេលនេះនិងទៅថ្ងៃមុខបានដែរឬយ៉ាងណាប្រការដែលគេមិនអាចប្រកែកបាននោះក្នុងរយៈពេលជាង40ឆ្នាំចុងក្រោយនេះចិនគឺជាមហាអំណាចកំពុងរះឡើងយ៉ាងឆាប់រហ័សនៅក្នុងតំបន់និងអន្តរជាតិទាំងក្នុងវិស័យនយោបាយសេដ្ឋកិច្ចយោធានិងបច្ចេកទេសការរីកចម្រើនរបស់ចិនកំពុងធ្វើឲ្យឥទ្ធិពលរបស់មហាអំណាចអាស៊ីមួយនេះរីកសាយភាយនិងគ្របដណ្ដប់ទៅលើប្រទេសមួយចំនួននៅលើពិភពលោកជាពិសេសទៅលើប្រទេសក្រីក្រកំពុងអភិវឌ្ឍនិងប្រទេសខ្លះដែលមានមេដឹកនាំជាមនុស្សផ្ដាច់ការប្រព្រឹត្តអំពើពុករលួយទោះបីជាយ៉ាងណាក៏ដោយក្នុងពេលដែលចិនកំពុងរះឡើងយ៉ាងត្រចះត្រចង់គួរជាទីបង្អែករបស់មេដឹកនាំផ្ដាច់ការមួយចំនួននោះចិនក៏ត្រូវបានគេមើលឃើញថាកំពុងប្រឈមនឹងបញ្ហាស្មុគស្មាញជាច្រើនដែលអាចរារាំងមហាអំណាចថ្មីមួយនេះមិនឲ្យសម្រេចមហិច្ឆតាលឿនរហ័សរបស់ខ្លួនរហូតដល់មានអ្នកជំនាញខ្លះអះអាងថាចិនកំពុងអស់ពេលសម្រាប់លិចត្រដែតឡើងបន្តទៅទៀតហើយនៅក្នុងអត្ថបទដែលមានចំណងជើងថា The End of China's Rise ឬអវសាននៃការរះឡើងរបស់ចិនចេញផ្សាយដោយទស្សនវិស័យមួយឈ្មោះ Foreign Affairs អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិ២រូបគឺលោក Michael Buckley និង Hal Brand បានវាយតម្លៃថាក្រុងប៉េកាំងកំពុងអស់ពេលឈួងចាប់សុបិនគ្រប់គ្រងពិភពលោកហើយលោកទាំងពីរក៏សម្គាល់ថាការដែលចិនកំពុងអន្ទះអន្ទែងខំស្ទុះរុញខ្លួនឯងយ៉ាងគំហុកបែបនេះក៏ដោយសារតែចិនជិតអស់ពេលក្នុងការរីកចម្រើនតទៅទៀតហើយហើយក្រុងប៉េកាំងក៏កំពុងតែព្យាយាមលាក់កំបាំងពីភាពភ័យស្រួយធ្ងន់ធ្ងរជាច្រើនរបស់ខ្លួនពួកគេអះអាងថារដ្ឋាភិបាលចិនកំពុងតែលាក់កំបាំងអំពីការធ្លាក់ចុះសេដ្ឋកិច្ចធ្ងន់ធ្ងរប្រទេសចិនកំពុងទទួលរងនូវផលប៉ះពាល់យ៉ាងដំណំដោយសារតែមិនមានប្រភពធនធានធម្មជាតិគ្រប់គ្រាន់ព្រមទាំងកំពុងប្រឈមមុខនឹងបញ្ហាប្រជាសាស្ត្រធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រចិនដោយសារតែការបាត់បង់នូវចំនួនមនុស្សពេញកម្លាំងធ្វើការនិងការកើនឡើងយ៉ាងគំហុកនៃចំនួនមនុស្សចាស់ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្ទុះកំណើនសេដ្ឋកិច្ចបន្ថែមពីលើនេះចិនក៏កំពុងតែបាត់បង់នូវទំនុកចិត្តនឹងការស្វាគមន៍របស់ពិភពលោកដែលជាកត្តារួមចំណែកទាញឲ្យចិនដើរយឺតលោក Michael Buckley និងលោក Hal Brand អះអាងបន្តថាចិនកំពុងតែបាត់បង់ធនធានធម្មជាតិជាច្រើនទន្លេចំនួនពាក់កណ្ដាលនៅក្នុងប្រទេសចិនត្រូវបាត់បង់ពលរដ្ឋចិនកំពុងរងផលប៉ះពាល់ដោយសារការបំពុលបរិស្ថានចិនកំពុងបានក្លាយជាប្រទេសនាំចូលថាមពលច្រើនជាងគេនៅលើពិភពលោកចិនក៏កំពុងតែប្រឈមនឹងបញ្ហាអសន្តិសុខស្បៀងកសិករចិនបាត់បង់ដីស្រែចម្ការដែលបានធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសដែលនាំចូលផលិតផលកសិកម្មច្រើនជាងគេបង្អស់នៅលើពិភពលោកនាពេលបច្ចុប្បន្ននេះក្នុងពេលជាមួយគ្នានេះចិនក៏កំពុងបាត់បង់ធនធានមនុស្សដែលជាកម្លាំងពលកម្មសកម្មជាច្រើនដោយសារគោលនយោបាយកូនមួយរបស់ចិនអ្នកជំនាញថាក្នុងចន្លោះឆ្នាំ2020ដល់ឆ្នាំ2035ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការប្រមាណ70លាននាក់និងទទួលបានមកវិញនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន130លាននាក់ហើយនៅចន្លោះពីឆ្នាំ2035ដល់ឆ្នាំ2050ប្រទេសចិននឹងបាត់បង់មនុស្សពេញកម្លាំងធ្វើការចំនួន105លាននាក់បន្ថែមទៀតនិងបង្កើនឡើងនៅមនុស្សវ័យចំណាស់មិនអាចធ្វើការបានចំនួន64លាននាក់បន្ថែមទៀតលើសពីនេះការដឹកនាំបែបផ្ដាច់ការនៅប្រទេសចិនក៏កំពុងទាញបង្អាក់ការលូតលាស់របស់ប្រទេសនេះក្រុមហ៊ុនសហគ្រាសឯកជនមិនសូវត្រូវបានរដ្ឋអំណាចចិនយកចិត្តទុកដាក់លើកទឹកចិត្តនោះឡើយពួកគេជួបប្រទះនឹងការខ្វះខាតមូលធនគណៈដែលសហគ្រាសគ្រប់គ្រងដោយរដ្ឋទទួលបានប្រមាណ 80% នៃកម្ចីនឹងការឧបត្ថម្ភរបស់រដ្ឋបន្ថែមពីលើនេះភាពដឹកនាំបែបផ្ដាច់ការរបស់អ្នកនយោបាយចិនក៏កំពុងតែធ្វើឲ្យចិនបាត់បង់នូវការគ្រប់គ្រងរបស់ពិភពលោកជាក់ស្ដែងប្រទេសដែលមានសេដ្ឋកិច្ចលូតលាស់ខ្លាំងភាគច្រើនមិនទទួលយកឡើយនៅប្រព័ន្ធបច្ចេកវិទ្យារបស់ចិនអ្នកជំនាញសន្និដ្ឋានថាភាពលូតលាស់របស់ចិនក្នុងរយៈពេល40ឆ្នាំកំពុងដល់ទីបញ្ចប់ហើយពួកគេថាចិនកំពុងតែប្រឈមនឹងបញ្ហាធំធំចំនួន2នោះគឺការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចនិងការឡោមព័ទ្ធផ្នែកយុទ្ធសាស្ត្រទាំងពីសំណាក់ក្រុមប្រទេសនៅក្នុងតំបន់ដែលកំពុងមានចំនួនជាមួយចិននៅសមុទ្រចិនខាងត្បូងទាំងពីសំណាក់ប្រទេសផ្សេងផ្សេងទៀតដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនៅក្នុងតំបន់និយាយបែបផ្សេងចិនកំពុងបង្កើតឲ្យមានសត្រូវនៅជុំវិញខ្លួនដូច្នេះទើបគេមើលឃើញថាមានការបង្កើតឡើងនៃក្រុមប្រទេសសម្ព័ន្ធមិត្តនៅក្នុងតំបន់ Indo-Pacific ដើម្បីទប់ទល់នឹងឥទ្ធិពលរបស់ចិនអ្នកជំនាញមើលឃើញថាប្រហែលដោយសារប្រទេសខ្លះបានមើលឃើញពីភាពកំសោយនិងភាពភ័យស្រួយរបស់ចិនទាំងអស់នេះហើយទើបពួកគេហ៊ានងើបឡើងតតាំងប្រឆាំងមហិច្ឆតារបស់ចិនក្នុងនោះក៏មានកោះតៃវ៉ាន់ដែលចិនធ្លាប់ប្រកាសជាច្រើនលើកច្រើនសារថានឹងប្រើកម្លាំងទ័ពដើម្បីវាយយកកោះនេះប្រសិនបើកោះតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យផ្ដាច់ចេញពីចិន
ប្រសិនបើចិនកំពុងមានបញ្ហាស្មុគស្មាញជាច្រើនដោយការអះអាងរបស់អ្នកជំនាញមែននោះចិនប្រហែលជាពិបាកធ្វើជាបង្អែករឿងមួយរបស់មេដឹកនាំផ្ដាច់ការដែលមិនគោរពសិទ្ធិមនុស្សនៅលើពិភពលោកបានយូរអង្វែងនោះឡើយប្រសិនបើមេដឹកនាំទាំងអស់នោះត្រូវបានប្រទេសប្រជាធិបតេយ្យធំធំដាក់សម្ពាធឬដាក់ទណ្ឌកម្មធ្ងន់ធ្ងរដល់របបរបស់ពួកគេក្នុងនោះក៏អាចមានរបបដឹកនាំរបស់លោកហ៊ុនសែនដែរមែនទែនទៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមិនទាន់បានដាក់សម្ពាធធ្ងន់ធ្ងរលើរបបលោកហ៊ុនសែននៅឡើយទេសហភាពអឺរ៉ុបទើបតែបានដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ប៉ុណ្ណោះពីកម្ពុជាក៏ប៉ុន្តែការដកប្រព័ន្ធអនុគ្រោះពន្ធត្រឹម 20% នេះក៏បានធ្វើឲ្យរបបលោកហ៊ុនសែនខ្វល់ខ្វាយមិនតិចឡើយបើមិនដូច្នោះទេម្លេះលោកហ៊ុនសែនមិនរត់ទៅពឹងចិនឲ្យជួយបើកចំហទីផ្សារសម្រាប់ទំនិញកម្ពុជានោះឡើយជាការពិតណាស់ប្រសិនបើលោកហ៊ុនសែនមិនបំផ្លាញប្រជាធិបតេយ្យមិនកំទេចគណបកប្រឆាំងមិនរំលោភសិទ្ធិមនុស្សនោះទេកម្ពុជាក៏មិនបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបហើយអាមេរិកក៏គ្មានផែនការដាក់ទណ្ឌកម្មលើលោកហ៊ុនសែនសមាជិកគ្រួសាររបស់លោកនិងមន្ត្រីរបបលោកនោះដែរមកដល់ត្រង់នេះប្រហែលជាគេអាចនិយាយបានថាប្រសិនបើលោកហ៊ុនសែនកែប្រែអេរីយ៉ាបាត់ដោយស្ដារប្រជាធិបតេយ្យរស់ឡើងវិញគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឈប់បំបិទសិទ្ធិសេរីភាពធ្វើទុកបុកម្នេញក្រុមប្រឆាំងឈប់ធ្វើបាបអ្នកឈឺឆ្អាលបញ្ហាសង្គមនោះកម្ពុជាអាចទទួលបានអ្វីអ្វីដែលបាត់បង់មកវិញទាំងអស់ហើយលោកហ៊ុនសែននិងមន្ត្រីរបស់លោកក៏ប្រហែលជាមិនទទួលទណ្ឌកម្មពីសហរដ្ឋអាមេរិកនោះដែរក៏ប៉ុន្តែលោកហ៊ុនសែនក៏ប្រហែលជាដឹងច្បាស់ថាប្រសិនបើលោកកែប្រែអេរីយ៉ាបាត់ធ្វើកំណែទម្រង់រៀបចំឲ្យមានការបោះឆ្នោតមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យសេរីនិងត្រឹមត្រូវពិតប្រាកដលោកប្រហែលជាអាចត្រូវបាត់បង់អំណាចដោយសារបកប្រឆាំងដូច្នេះមធ្យោបាយល្អបំផុតគឺត្រូវកំទេចក្រុមប្រឆាំងដើម្បីបន្តកាន់អំណាចដូច្នេះហើយបានជាមានការសន្និដ្ឋានថាអ្វីអ្វីដែលលោកហ៊ុនសែនបានធ្វើគឺដើម្បីតែម្យ៉ាងគត់គឺដើម្បីការពារអំណាចរបស់លោកនិងផលប្រយោជន៍ក្រុមគ្រួសាររបស់លោកយ៉ាងណាក៏ដោយចុះប្រវត្តិសាស្ត្របានបញ្ជាក់ហើយថាការដឹកនាំបែបផ្ដាច់ការមិនអាចរក្សាអំណាចបានយូរអង្វែងនោះឡើយកាលនៅមានជីវិតបណ្ឌិតកែមលីបានលើកឡើងថាអំណាចដែលឋិតថេររឹងមាំបំផុតគឺអំណាចបានមកពីប្រជាពលរដ្ឋដូច្នេះប្រហែលជាគេអាចសន្និដ្ឋានបានថាប្រសិនបើលោកហ៊ុនសែននៅតែបន្តដឹកនាំបែបផ្ដាច់ការរបបរបស់លោកក៏នឹងបន្តទទួលរងទណ្ឌកម្មពីប្រទេសប្រជាធិបតេយ្យធំធំហើយទណ្ឌកម្មក៏ប្រហែលជាអាចធ្ងន់ធ្ងរជាងបច្ចុប្បន្ននេះទៀតក៏អាចថាបានចំណែកប្រទេសចិនដែលលោកហ៊ុនសែនតែងរត់ទៅពឹងជាបង្អែកនោះក៏ប្រហែលជាមិនអាចជួយលោកហ៊ុនសែនខ្ចីដង្ហើមដកបានគ្រប់តែពេលនោះដែរព្រោះថាចិនខ្លួនឯងក៏កំពុងឈានដល់កម្រិតមួយត្រដោខ្យល់រួចហើយដែរខ្ញុំជុនច័ន្ទបុត With you Azizi Saray Washington ចាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់ With you Azizi Saray ជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាកការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចាលោកនាងជាទីមេត្រីកូនប្រុសរបស់សកម្មជនបពឆាំងម្នាក់ដែលមានជំងឺខ្សោយបញ្ញាស្មារតីឬអូទីសឹមកាលពីកំណើតគឺយុវជនកាក់សវណ្ណឆៃបានរងផលប៉ះពាល់សតិកាន់តែធ្ងន់ធ្ងរក្នុងស្ថានភាពជីវិតក្នុងពន្ធនាគារអស់ជាច្រើនខែមកនេះចាម្ដាយរបស់យុវជនកាក់សវណ្ណឆៃស្ដីបន្ទោសថារបបក្រុងភ្នំពេញគឺជាអ្នកធ្វើបាបក្រុមគ្រួសារលោកស្រីនិងចាប់ឃុំខ្លួនដែលធ្វើឲ្យកូនប្រុសរបស់លោកស្រីធ្លាក់ដល់សភាពបាត់បងសតិធនធ្ងរចាសសូមលោកអ្នកនាងកញ្ញាស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកសេតបណ្ឌិតអំពីរឿងនេះយុវជនកសវណ្ណឆៃបានប៉ះពាល់ដល់សតិអារម្មណ៍ធនធ្ងរហើយនិយាយលែងយល់សាច់ការហើយក្រោយពេលជាប់ឃុំក្នុងមណ្ឌលអប់រំកែប្រែម៉ូ2ជាង4ខែមកនេះម្ដាយរបស់យុវជនកសវណ្ណឆៃគឺលោកស្រីព្រំចន្ទថានិយាយថាកូនប្រុសរបស់លោកស្រីបានបាត់បង់ស្មារតីស្ទើរតែទាំងស្រុង
លោកស្រីព្រួយបារម្ភថាស្ថានភាពជំងឺនេះនឹងពិបាកព្យាបាលឲ្យជាដូចដើមនៅពេលដែលយុវជនកសវណ្ណឆៃត្រូវបានដោះលែងមកវិញការវិវត្តនៃជំងឺខ្សោយបញ្ញាស្មារតីឬហៅថាអូទីសឹមរបស់យុវជនកសវណ្ណឆៃទៅជាធ្ងន់ធ្ងរក្នុងរយៈពេលប្រមាណខែចុងក្រោយនេះដោយសារក្នុងពេលជាប់ឃុំឃាំងនេះគាត់ខ្វះអាហារូបត្ថម្ភកើតកមរមាស់ពេញខ្លួនការគេងមិនបានគ្រប់គ្រាន់និងការមិនបានលេបថ្នាំព្យាបាលជំងឺលោកស្រីព្រំចន្ទថារំលឹកថានៅមុនការចាប់ខ្លួននោះកូនប្រុសរបស់លោកស្រីជាក្មេងមានចរិតស្លូតបូតមិនចេះរញ៉េរញ៉ៃជាមួយអ្នកដទៃគ្មានមិត្តភ័ក្តិមិនចូលចិត្តនិយាយស្ដីច្រើននោះទេព្រោះយុវជនរូបនេះមានជំងឺអូទីសឹមពីកំណើតជាង10ឆ្នាំមកនេះលោកស្រីមិនដាល់ធ្វើប្រហែសក្នុងការនាំកូនប្រុសទៅទទួលការព្យាបាលជំងឺអូទីសឹមតាមការកំណត់របស់គ្រូពេទ្យម្ដងណាឡើយក្នុងពេលជាប់ឃុំនេះជីដូនបង្កើតរបស់យុវជនកសវណ្ណឆៃដែលមានអាយុជាង80ឆ្នាំក៏ទទួលមរណភាពដែរលោកស្រីព្រំចន្ទថាបានលាក់បាំងមិនទាន់ឲ្យកូនប្រុសដឹងអំពីរឿងនេះទេព្រោះខ្លាចកូនប្រុសកាន់តែពិបាកចិត្តនៅក្នុងពន្ធនាគារលោកស្រីព្រំចន្ទថាបន្តទៀតថាទាំងនគរបាលមន្ត្រីពន្ធនាគារនិងមន្ត្រីតុលាការសុទ្ធតែដឹងនិងលួចបង្ហាញការអាណិតថាកសវណ្ណឆៃមានសតិមិនល្អតែពួកគេមិនហ៊ានអនុវត្តតាមវិជ្ជាជីវៈរបស់ខ្លួនឲ្យឯករាជ្យនិងនៅតែធ្វើបាបកសវណ្ណឆៃតាមបញ្ជារបស់ថ្នាក់លើលោកស្រីជឿថាអ្នកដែលបញ្ជាឲ្យមន្ត្រីជំនាញតាមធ្វើបាបក្រមគុសាលោកស្រីគឺជាមេដឹកនាំរបបក្រុងភ្នំពេញគាត់អត់ចងចាំទេខ្ញុំនិយាយចឹងទៅគាត់អង្គុយគិតមកស៊ុំចឹងទៅអត់គាត់និយាយមកវិញដែរជើងទៅមុខទៅក្រោយសូមតែមន្ត្រីពន្ធនាគារដែលមកឈោកមើលដែលខ្ញុំទៅជួបកូនខ្ញុំគាត់ដឹងតែប៉ុន្តែតុលាការគាត់វាដូចថាសួរឲ្យចាក់ខុសមិនលែងមនុស្សខុសចឹងនិយាយគាត់ចង់គម្រាមកំហែងគាត់ចង់ដាក់ទោសទណ្ឌកម្មក្រុមឧស្សាហកម្មហ្មងហ្នឹងបានគាត់ធ្វើបែបហ្នឹងពាក់ព័ន្ធនឹងស្ថានភាពជំងឺរបស់យុវជនកសវណ្ណឆៃអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវនាពន្យល់ថាខាងពន្ធនាគារมันអាចវាតម្លៃពីស្ថានភាពជំងឺនេះបានទេគឺមានតែគ្រូពេទ្យឬអ្នកឯកទេសផ្លូវចិត្តប៉ុណ្ណោះទោះយ៉ាងណាលោកនឹងជំរុញឲ្យមន្ត្រីពន្ធនាគារជួយតាមមើលស្ថានភាពវិវត្តរបស់យុវជនរូបនេះប្រសិនបើមានអាការៈមិនប្រក្រតីឬតាក់ទងនឹងបញ្ហាសុខភាពខ្ញុំសួរនាំសិនហើយយើងក៏មិនអាចមានការវាយតម្លៃណាច្បាស់ថាគាត់មានស្ថានភាពយ៉ាងម៉េចព្រោះវាអត់មានអ្នកជំនាញដើម្បីវាយតម្លៃគាត់យើងមើលតែពីក្រៅបានយើងទួយើងទៀតទងអីតាមបទចោតអីនឹងវាបានប៉ុន្តែបើថាតាមលក្ខណៈបច្ចេកទេសហ្នឹងទៅរកអ្នកជំនាញចិត្តសាស្ត្រអីនឹងសុខភាពផ្លូវចិត្តហ្នឹងមកវាយតម្លៃបានធ្វើទៅកើតណាយុវជនកសវណ្ណឆៃកើតឆ្នាំ2004គឺជាកូនប្រុសរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតរាជធានីភ្នំពេញរបស់គណៈបកសង្គ្រោះជាតិគឺលោកកកកំភៀយុវជនរូបនេះចាប់ផ្ដើមមានចិត្តខឹងជាមួយនឹងរដ្ឋាភិបាលនិងបណ្ដាលឲ្យប៉ះពាល់ស្មារតីឡើងវិញនៅពេលដែលប៉ូលីសចាប់ខ្លួនឪពុកកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2020ពីបទផ្ដើមគំនិតក្នុងអំពើប្រមាថនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនៅពេលគិតដល់ការចាប់ខ្លួនឪពុកម្ដងយុវជនរូបនេះតែងតែបញ្ចេញអារម្មណ៍ខឹងសម្បាមិននិយាយស្ដីរកគេឯងហើយនៅពេលខ្លះគាត់យកក្បាលទៅបោកផ្ទប់នឹងជញ្ជាំងឬទៅដាល់ដុំអិតដើម្បីបញ្ចេញកំហឹងយុវជនកសវណ្ណឆៃក៏តែងតែចេញតវ៉ាជាមួយម្ដាយនិងក្រុមស្ត្រីថ្ងៃសុខដើម្បីទាមទារឲ្យតុលាការនិងរដ្ឋាភិបាលដោះលែងហើយទម្លាក់បទចោទប្រកាន់លើឪពុករបស់ខ្លួនដែរកាលពីឆ្នាំ2020យុវជនកសវណ្ណឆៃធ្លាប់ត្រូវបាននគរបាលប៉ុស្តិ៍ចាក់អង្រែលើខណ្ឌមានជ័យចាប់ឃុំខ្លួនក្នុងប៉ុស្តិ៍ប៉ូលីសចំនួន2យប់2ថ្ងៃម្ដងរួចមកហើយគឺនៅខែតុលាឆ្នាំ2020ប៉ូលីសបានចោទថាយុវជនកសវណ្ណឆៃចូលក្នុងទីហាមឃាត់គឺបរិវេណទីស្នាក់ការគណៈបក្សសង្គ្រោះជាតិយុវជនកសវណ្ណឆៃបានប្រាប់ម្ដាយថាក្នុងពេលឃុំខ្លួននោះប៉ូលីសបានដាក់ខ្នោះដៃហើយវាយដំលើខ្លួននិងដាល់ផ្ទៃមុខគាត់ជាច្រើនដៃរួចទើបបង្ខំឲ្យគាត់ធ្វើកិច្ចសន្យាទទួលកំហុសដែលបានចូលទីហាមឃាត់ជាថ្នូរនឹងការដោះលែងមកវិញក្រោយមកទៀតនៅចុងខែមេសាជនមិនស្គាល់មុខ2នាក់បានជិះម៉ូតូមួយគ្រឿងលបគប់យុវជនកសវណ្ណឆៃនិងដំអិតតាន់ត្រូវចំក្បាលខាងឆ្វេងបណ្ដាលឲ្យរបួសដេកចំនួន20ធ្នេរហើយសមត្ថកិច្ចមិនទាន់បានចាប់ជនបង្កនិងអ្នកបញ្ជាយកមកផ្ដន់ទោសនៅឡើយទេនៅយប់ថ្ងៃទី25មិថុនា
ក្រមនគរបាលរាជធានីភ្នំពេញបានសម្រុកចូលចាប់យុវជនកាសវណ្ណឆៃដល់ក្នុងផ្ទះដោយចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបទជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលតាមបណ្ដាញសង្គម Telegram និងត្រូវបានតុលាការចាប់ឃុំខ្លួនដល់សប្ដាហ៍លោកស្រីព្រំច័ន្ទថាបញ្ជាក់ថាដើមហេតុរឿងនេះដោយសារមានមនុស្សមួយក្រុមនៅក្នុងបណ្ដាញសង្គមនាំគ្នាជេរប្រមាថថាឪពុកកសវណ្ណឆៃជាជនក្បត់ជាតិនិងជេរញុះញង់ឲ្យកូនលោកស្រីជាតបនឹងឈានដល់ការប្រមាថរដ្ឋាភិបាលតាំងតែពីពេលប៉ូលីសចាប់ខ្លួនលោកកកគំភានិងយុវជនកាសវណ្ណឆៃដាក់ឃុំមកអ្នកស្រីព្រំច័ន្ទថាលែងអាចចេញទៅប្រកបមុខរបរអ្វីបានហើយក្រុមកសាគាត់ក៏ត្រូវរងការរើសអើងពីអ្នកភូមិផងដែរក្រុមស្ត្រីតវ៉ារៀងរាល់ថ្ងៃសុខតែងតែបណ្ដាក់វេនគ្នាទៅជួយដេកកំដរដើម្បីលើកទឹកចិត្តអ្នកស្រីព្រំច័ន្ទថាសមាជិកក្រុមស្ត្រីតវ៉ារៀងរាល់ថ្ងៃសុខគឺលោកស្រីសេងចន្ទថនឲ្យដឹងថាលោកស្រីព្រំចន្ទថាដេកយំខ្សឹបខ្សួលអាណិតកូនប្រុសស្ទើររាល់យប់ម្ដងមកកាលលោកស្រីព្រំចន្ទថាស្រែកយំដល់ខ្សោះអស់ពីខ្លួនទើបសម្រានលក់អញ្ចឹងយើងជាទៅដើម្បីឲ្យមានជីគ្នាយប់ឡើងកុំឲ្យគាត់ស្ងាត់ស្ងេះស្ងោចអណោចធំពាកទៅឆ្វេងបាត់ពាកទៅស្ដាំបាត់រកមុខអង្ឃើញរកមើលមុខម្ដាយក៏មិនបានមុខប្ដីក៏បាត់កូនក៏បាត់អញ្ចឹងពួកយើងទៅនឹងដើម្បីឲ្យគាត់បានជីគ្នាអញ្ចឹងកាលពីថ្ងៃទី1វិច្ឆិកាចៅក្រមនៃសាលាដំបងរាជធានីភ្នំពេញលោកអួងវុធាបានសម្រេចផ្ដន់ទោសយុវជនកសវណ្ណឆៃចំនួន8ខែក្នុងបទញុះញង់បង្កឲ្យមានភាពពឹកវោធ្ងន់ធ្ងរដល់សន្តិសុខសង្គមនឹងជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប៉ុន្តែចៅក្រមបានកាត់តម្រឹមទោសដាក់ពន្ធនាគារឲ្យអនុវត្តត្រឹមតែ4ខែកន្លះហើយផ្ជួសទោសដែលនៅសល់និងបន្ថែមលក្ខខណ្ឌឋិតនៅក្រោមការតាមដានរបស់តុលាការរយៈពេល2ឆ្នាំតុលាការមិនបានបញ្ជាក់ថ្ងៃដោះលែងជាក់លាក់ទេតែបើតាមការកំណត់នេះអាញាធរត្រូវដោះលែងយុវជនកសវណ្ណឆៃនៅថ្ងៃទី9ខែវិច្ឆិកាអង្គការជាតិនិងអន្តរជាតិនឹងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានរិះគន់សាលក្រមនេះថាជាការកាត់ក្តីបែបនយោបាយដើម្បីបង្ក្រាបសម្លេងរិះគន់ក្រុមអ្នកជំនាញឯករាជ្យរបស់អង្គការសហប្រជាជាតិ3រូបគឺអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបុនអ្នករាយការណ៍ពិសេសស្ដីពីការលើកកម្ពស់និងការការពារសិទ្ធិនៃសេរីភាពបញ្ចេញមតិអ្នកស្រីអៃរីនខាន់និងអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពរបស់ក្រុមអ្នកការពារសិទ្ធិមនុស្សអ្នកស្រី Marie Lawler បានចេញសេចក្តីថ្លែងការណ៍រួមគ្នាកាលពីថ្ងៃទី2ខែវិច្ឆិកាបង្ហាញការសោកស្ដាយនិងរិះគន់ការកាត់ទោសអនីតិជនកសវណ្ណឆៃនិងជាក្មេងមានជំងឺខ្សោយសតិបញ្ញាឲ្យមានទោសពួកគេអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាបង្ហាញឆន្ទៈការពារសេរីភាពបញ្ចេញមតិឡើងវិញអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណាឲ្យដឹងថាតាំងពីដំបូងមកគឺក្រុមអង្គការជាតិនិងអន្តរជាតិតែងតែជំទាស់នឹងការចាប់ខ្លួនយុវជនកសវណ្ណឆៃអ្នកឃ្លាំមើលសិទ្ធិមនុស្សរូបនេះយល់ថាការចាប់ខ្លួននេះបានជះឥទ្ធិពលអាក្រក់ដល់អនាគតរបស់យុវជនកសវណ្ណឆៃនិងជះឥទ្ធិពលមិនល្អដល់កេរ្តិ៍ឈ្មោះរដ្ឋាភិបាលថែមទៀតករណីនេះវាជាករណីធ្វើទុកបុកម្នេញទៅលើគ្រួសារនៃសកម្មជននយោបាយជាងការអនុវត្តច្បាប់ណាបើទិនជាគោលការណ៍អនុវត្តច្បាប់មិនគួរបីមានការចាត់វិធានការទៅលើកុមារកសវណ្ណឆៃដែលមានការក្រោយបញ្ញាស្មារតីបែបហ្នឹងទេគួរតែមានការដោះលែងតាំងពីដំបូងឡើយមកម្លេះអ្នកស្រីព្រំច័ន្ទថាជាម្ដាយរបស់យុវជនកសវណ្ណឆៃក៏មិនពេញចិត្តនឹងសាលក្រមនេះដែរលោកស្រីកំពុងរងចាំឲ្យដល់ថ្ងៃដោះលែងយុវជនកសវណ្ណឆៃសិនរួចហើយលោកស្រីនឹងពិភាក្សាជាមួយនឹងមេធាវីដើម្បីប្តឹងឧទ្ធរណ៍បន្តទៀតលោកស្រីនៅតែទទូចឲ្យតុលាការបញ្ឈប់ការធ្វើទុកបុកម្នេញនិងត្រូវផ្ដល់ភាពស្អាតស្អំជូនដល់គ្រួសាររបស់លោកស្រីឡើងវិញខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកលាននិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎យើងខ្ញុំម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា